សម្អាតដោយប្រព័ន្ធលាងឈាមនឹងបាទធ្វើអញ្ចឹងបាទអញ្ចឹងយើងសួរថាចុះធ្វើម៉េចបានធ្វើឲ្យកលៀននឹងប្រសើរឡើងឬមួយក៏យើងអាចដឹងបានទេថាតើកត្តាណាខ្លះដែលធ្វើឲ្យកលៀននឹងខូចព្រោះឥឡូវនេះយើងមើលឃើញកលៀនខូចអ្នកខ្លះអត់ដឹងមូលហេតុទេមែនទេបាទអត់ដឹងហេតុអីផងកលៀនខូចដល់ហើយដល់ទីបំផុតក៏ទៅធ្វើអីគេអ្នកខ្លះព្យាយាមនៅក្នុងការដូរកលៀនបាទតែយើងមើលឃើញលោក UNESCO នោះក៏ទៅដូរកលៀនបាទប៉ុន្តែការដូរកលៀនបាននៅឥណ្ឌាគេដូរបានកលៀននោះបាទ3ឆ្នាំខ្ញុំប្រាប់ថា3ឆ្នាំក្រោយមកកលៀនមួយទៀតត្រូវបានដូរទៀតប៉ុន្តែទៅអត់រួចប៉ុន្តែមានតម្លៃថ្លៃវិញតម្លៃថ្លៃឲ្យយើងអត់ដឹងពីរបៀបនៃការយើងហៅថារបៀបនៃការថែទាំបាទយើងអត់ដឹងពីមូលហេតុនៃការធ្វើឲ្យខូចកលៀនណាបាទហើយអញ្ចឹងហើយដល់ពេលណាដែលយើងទៅលាងឈាមឬមួយក៏យើងទៅដូរកលៀនហ្នឹងដូរកលៀនណាកលៀនរបស់យើងនោះវាຕົកបានតែ3ឆ្នាំទេវាទៅទៀតហ่ะបាទបាទហើយដោយករណីដូចថាយើងជិះម៉ូតូអញ្ចឹងណាបាទជិះម៉ូតូបូមយើងវាក៏កាត់ដោយសារតែអារសរខាងក្នុងហ្នឹងវាកោតជាមួយនឹងសំបកខាងក្រៅបាទបាទហើយយើងអត់ដឹងសួរថាចុះមិនបានបូមនោះវាក៏កាត់អញ្ចឹងបូមវាក៏កាត់អញ្ចឹងដោយសារតែម៉ូតូរបស់យើងធ្ងន់ពេកដឹកធ្ងន់ពេកវាក៏កាត់វាបាក់ហ្នឹងបាទប៉ុន្តែយើងនេះអត់បថយការដឹកទេយើងទៅដូរបូមថ្មីបាទចូលទៅបូមថ្មីដែលយើងបានប្រើប្រាស់នេះយើងប្រើប្រាស់បានប៉ុន្មានឆ្នាំបាទអញ្ចឹងអាហ្នឹងដូចគ្នាអញ្ចឹងនៅពេលណាដែលកលៀនរបស់យើងខូចយើងអត់ដឹងអំពីមូលហេតុនៃការខូចកលៀនទេប៉ុន្តែយើងទៅដូរកលៀនហើយដល់ពេលដែលយើងដូរកលៀនមកវិញយើងរក្សាកលៀនហ្នឹងមិនបាទលោកអ្វីដែលសំខាន់នៅពេលណាដែលយើងដូរហើយយើងរក្សាវាមិនដើម្បីកុំឲ្យខូចតទៅទៀតបាទអាហ្នឹងត្រូវការត្រូវប្រាប់ឲ្យបានដឹងថាកលៀនហ្នឹងវាខូចដោយសាររឿងនេះមួយហើយនៅពេលណាដែលយើងដូរកលៀនហើយយើងត្រូវរក្សាអញ្ចឹងបាទគេត្រូវប្រាប់អញ្ចឹងចុះកលឹះនៃការទំហែទំកលៀនឬតម្រងនោមហ្នឹងយើងគួរតែអនុវត្តរូបមន្តបែបម៉េចវិញព្រោះអ្វីដែលធ្វើឲ្យតម្រងនោមយើងខូចយើងដឹងថាវាមកពីលក្ខណៈជីវសាស្ត្រនិងលក្ខណៈរូបសាស្ត្រអញ្ចឹងជីវសាស្ត្រដោយសារអីលក្ខណៈជីវសាស្ត្រហ្នឹងគឺដោយសារតែកលៀនខ្លួនឯងហ្នឹងខ្សោយបាទលោកគ្រូខ្សោយសមត្ថភាពណាបាទយើងវាខ្សោយដោយសារអីវាប្រឹងប្រែងចោះជាតិពុលខ្លាំងពេកជាពិសេសគឺអ្នកដែលមានបញ្ហាទឹកនោមផ្អែមបាទលោកគ្រូអញ្ចឹងនៅពេលដែលគាត់មានបញ្ហាទឹកនោមផ្អែមនៅពេលដែលគាត់ដឹងថាគាត់មានបញ្ហាទឹកនោមផ្អែមមិនទេបាទគឺកលៀនរបស់គាត់ខ្សោយទៅហើយបាទសួរតែម៉េចបើគាត់ដឹងបញ្ហាទឹកនោមផ្អែមគាត់ខ្សោយស្អាតតែនៅពេលណាដែលគាត់ដឹងថាទឹកនោមរបស់គាត់មានរសជាតិផ្អែមវាមិនទេសម្រាប់រោមកលៀននោះវាអស់សមត្ថភាពក្នុងការច្រោះអាស្ករនឹងចេញហើយអស់សមត្ថភាពណាអញ្ចឹងដល់ពេលដែលវាអស់សមត្ថភាពបានវាបញ្ចេញស្ករនោះមកក្រៅឲ្យយើងដឹងហើយដល់ពេលដែលយើងដឹងបានន័យថាពោះពេលហើយកលៀននឹងវាខ្សោយជ្រុលទៅហើយបាទលោកគ្រូបាទអញ្ចឹងដល់ពេលដែលខ្សោយកលៀនមនុស្សជាច្រើនតែនិយាយថាខ្សោយកលៀននោមញឹកព្រោះតាមពិតកលៀនអត់មានតកតងជាមួយនឹងការឲ្យយើងនោមញឹកឬអត់ទេបាទអ្នកដែលធ្វើឲ្យយើងនោមញឹកឬអត់គឺផ្លោកនោមប៉ុន្តែកលៀននោះគឺជាអ្នកដែលច្រោះទឹកនោមនោះច្រើនបាទព្រោះធម្មតាកាលណាយើងមានបញ្ហាជាតិពុលនៅក្នុងឈាមច្រើនកលៀនរបស់យើងក៏រុញអាកាកសំណល់នឹងមកច្រើនដងណាទោះបីជាបានតិចក៏ដោយច្រើនដងវាតែទៅរុញមកអញ្ចឹងបាទបាទតែនៅពេលដែលវារុញម្ដងបានតិចម្ដងទៀតបានតិចប៉ុន្តែវាច្រើនដងអញ្ចឹងវាធ្វើឲ្យអ្នកជំងឺហ្នឹងនោមច្រើនប៉ុន្តែស្រេកទឹកបាទលោកគ្រូបានហើយនោមច្រើនស្រេកទឹកហើយចាប់ដើមវិញគេអស់កម្លាំងលាត់លហើយបាទបាទអាហ្នឹងគឺអាការៈដែលតកតងទៅនឹងការមានបញ្ហាទឹកនោមផ្អែមហើយធ្វើឲ្យគាត់ខូចកលៀនបាទបាទការមានបញ្ហាមួយទៀតបើសិនយើងមានបញ្ហាទឹកនោមផ្អែមហើយខូចកលៀនយើងត្រូវធ្វើម៉េចឲ្យទឹកនោមផ្អែមយើងជាទៅយើងលែងមានបញ្ហាខូចកលៀនណាបាទបាទចុះបើយើងចង់ការពារកលៀនរបស់យើងកុំខូចកុំឲ្យយើងមានបញ្ហាទឹកនោមផ្អែមហើយបាទបាទហើយទី2កលៀនរបស់យើងខូចដោយសារតែគ្រោះក្នុងតម្រងនោមយល់ថាគ្រោះក្នុងតម្រងនោមហ្នឹងគឺជាអ្នកដែលបំផ្លាញផ្នែកខាងក្នុងឬក៏ភ្នាសខាងក្នុងរបស់កលៀនហ្នឹងឲ្យខ្ទេចអញ្ចឹងកាលណាអាភ្នាសខាងក្នុងអាតម្រងច្រោះរបស់វាខ្ទេចហើយវាច្រោះអត់បានមិនអញ្ចឹងណាដល់ពេលដែលវាច្រោះអត់បានពេលហ្នឹងដែលធ្វើឲ្យកលៀនរបស់យើងនោមរបស់យើងជួនកាលមុននឹងខូចកលៀនហ្នឹងទឹកនោមរបស់យើងជួនកាលវាអត់ស្អេះទេបាទបាទប៉ុន្តែវាស្អុយដូចលាមកអញ្ចឹងបាទហើយជួនកាលវាស្អុយដូចគំរងអញ្ចឹងព្រោះដោយសារតែអាប្រព័ន្ធរូបសាស្ត្ររបស់វាខូចបាទពួកយើងត្រូវដឹងថានៅពេលណាដែលគ្រោះនឹងវានៅក្នុងតម្រងនោមហើយនៅពេលណាដែលឈាមរបស់យើងនេះត្រូវបានចូលទៅក្នុងតម្រងនោមនោះគឺវាមានលក្ខណៈដូចយើងចាក់ទឹកក្នុងដបអញ្ចឹងណាបាទអញ្ចឹងយើងលាងដបយើងដាក់គ្រោះក្នុងដបហើយយើងក្លុកមិនអញ្ចឹងឯងឬមួយក៏យើងបាញ់ទឹកចូលក្នុងដបអញ្ចឹងកាលណាយើងបាញ់ទឹកចូលក្នុងដបអាគ្រោះនឹងវាចាប់ដើមវិលនៅក្នុងដបនឹងអញ្ចឹងកាលណាវិលនៅក្នុងដបនោះវាស្ថានដូចគ្រោះដែលវិលនៅក្នុងតម្រងនោមយើងអញ្ចឹងដែរ
អញ្ចឹងនៅពេលដែលវាវិលនៅក្នុងតម្រងនោមហ្នឹងវាធ្វើឲ្យភ្នាសតម្រងនោមរបស់យើងខូចអញ្ចឹងនៅពេលដែលភ្នាសតម្រងនោមរបស់យើងខូចវាបាត់បង់សមត្ថភាពក្នុងការច្រោះជាតិពុលដូចគ្នាបាទលោកគ្រូបាទអញ្ចឹងអាគ្រោះក្នុងតម្រងនោមនោះវាកើតឡើងអំពីទឹកដែលយើងទទួលទាននិងអាហារមួយចំនួនទៀតដែលជាអ្នកបង្កគ្រោះនៅក្នុងតម្រងនោមដែរសម្រាប់ទឹកប៉ះពាល់ដល់តម្រងនោមគឺទឹកប្រភេទម៉េចដែរទឹកដែលប៉ះពាល់ទៅដល់តម្រងនោមគឺជាពពួកទឹកដាំពុះដែលយើងប្រើប្រាស់រាល់ថ្ងៃដែលវាមានកម្រិតសល់ទុកនៅពពួករ៉ែសកម្មណាយារ៉ែអសកម្មណាបាទរ៉ែអសកម្មដែលយើងមើលឃើញថានៅពេលណាដែលយើងយកទឹកដងយកមកប្រើបាទបាទនេះឃើញទឹកដងរបស់យើងភ្លាវមែនទេបាទហើយទឹកដងរបស់យើងជួនកាលឡើងត្រាពណ៌ក្រហមណាជួនកាលទឹកដងរបស់យើងនេះឡើងកកនៅពេលដែលយើងយកទៅដាំបាទលោកអញ្ចឹងសួរថាអញ្ចឹងនៅពេលណាដែលយើងដាំទឹកវាឡើងកកយើងស្មានតែអស់បានកកធ្លាក់មកក្រោមអស់យើងមានសុខភាពតាមពិតនៅពេលនោះយើងអត់មានសុខភាពទេកកដែលវាធ្លាក់មកនោះគឺជាពពួកយើងហៅថាកកដីដែលយើងមើលឃើញបាទចុះឲ្យយើងមើលអត់ឃើញអូសួរថាតើការមានបញ្ហាអាសនិចនៅក្នុងទឹកនោះយើងដាំទឹកបាត់អាសនិចអត់បាទនៅពេលណាដែលយើងដាំទឹកអាសនិចនោះវាអត់បាត់ទេពួកវានៅក្នុងម៉ូលេគុលទឹកអញ្ចឹងបាទអញ្ចឹងអាហ្នឹងឯងដែលជាហេតុដែលធ្វើឲ្យតម្រងនោមរបស់យើងនេះមានគ្រោះកាលណាតម្រងនោមរបស់យើងចាប់ដើមពួកកាលណាអាម៉ូលេគុលដែលមានរ៉ែអសកម្មនៅក្នុងទឹកហ្នឹងកាលទៅពេលណាដែលវាចូលទៅក្នុងរាងកាយរបស់យើងតម្រងនោមទៅត្រូវច្រោះយកវាចេញបាទតែនៅពេលណាតម្រងនោមច្រោះយកវាចេញហ្នឹងអាហ្នឹងដែលយើងគ្រោះហ្នឹងវាស្ថិតនៅក្នុងតម្រងនោមហ្នឹងបាទពួកវាច្រោះចេញវាសួរថាតើអាកាសំណល់ហ្នឹងវាទៅនៅលើណាបាទលោកដូចទៅថាធុងទឹកចម្រោះម៉ាក់ខេនអញ្ចឹងណាបាទនៅពេលណាដែលយើងច្រោះទឹកដែលចេញពីថច្រោះទឹកទៅអាកាសំណល់ដែលជាកតិកកំណរហ្នឹងវាស្ថិតនៅលើ filter នៅលើនេះបាទស្ថិតនៅលើអាតម្រងលើនេះវាអត់មានទឹកក្រោមរួយទេអញ្ចឹងដូចគ្នាដែរនៅពេលណាដែលយើងញ៉ាំទឹកដែលមានសារធាតុកំបោរឬក៏សារធាតុរ៉ែអសកម្មហ្នឹងទៅគឺវាចាប់ដើមកកនៅលើតម្រងហ្នឹងឯងដែលវាធ្វើឲ្យមានទៅជាគ្រោះម្ដងបន្តិចម្ដងបន្តិចទៅជាគ្រោះក្នុងតម្រងនោមអាហ្នឹងគ្រោះមួយបាទគ្រោះពីរវាកើតឡើងដោយសារតែការកើនឡើងនៅបរិមាណព្យូរីននៅក្នុងរាងកាយក្នុងឈាមបាទអញ្ចឹងដល់ពេលដែលព្យូរីនវាកើតឡើងនៅក្នុងឈាមហើយវាចាប់ដល់បង្កើតទៅជាក្រប់គ្រីស្តាល់តូចតូចហ្នឹងថាក្រប់គ្រីស្តាល់តូចតូចហ្នឹងជាអ្នកដែលបង្កឲ្យមានបញ្ហាគ្រោះក្នុងតម្រងនោមបាទគ្រោះក្នុងតម្រងនោមបែបហ្នឹងប្រសិនយើងចង់ជាលុះត្រាតែយើងឈប់ឲ្យរាងកាយនេះកើតមាននៅបញ្ហាអាស៊ីតអ៊ូរិកបាទលោកគ្រូបាទហើយមួយទៀតគ្រោះក្នុងតម្រងនោមដែលកើតឡើងពីទឹកលុះត្រាតែយើងយកទឹកនោះទៅច្រោះហើយសូមជម្រាបអរលោកលោកស្រីយើងតើថាការច្រោះទឹកហ្នឹងមិនមែនឧបករណ៍ច្រោះធម្មតាដែលយើងគិតថាអេអាហ្នឹងគេផលិតមកច្រោះទឹកយើងចេះថាច្រោះទឹកទៅតែគុណភាពទឹកអត់ត្រូវបានធានានោះដែលសំខាន់បញ្ហាខូចកលៀនមួយទៀតគឺបណ្ដាលមកពីគ្រោះដែរប៉ុន្តែគ្រោះនោះផលិតឡើងដោយខ្លាញ់បាទលោកដោយពពួកគេហៅថាកូឡេស្តេរ៉ុលដែលវាបង្កើតឡើងនៅក្នុងឈាមហ្នឹងអញ្ចឹងដល់ពេលដែលយើងមានកូឡេស្តេរ៉ុលនៅក្នុងឈាមហើយរាងកាយរបស់យើងនឹងតម្រងនោមនឹងប្រឹងប្រែងលួយរុញកូឡេស្តេរ៉ុលនឹងចេញណាបាទទៅតាមតម្រងនោមអញ្ចឹងតម្រងនោមនឹងវាមានគ្រោះដែរប៉ុន្តែគ្រោះនោះគឺជាពពួកគ្រោះខ្លាញ់ដែលរាងកាយរបស់យើងជួបការលំបាកបំផាយមែនតើបាទរាងកាយយើងជួបការលំបាកបំផាយមែនតើអញ្ចឹងនៅពេលដែលមានគ្រោះក្នុងតម្រងនោមទោះបីជាវាជាគ្រោះដែលកើតឡើងដោយសារទឹកក្តីវាជាគ្រោះកើតឡើងដោយសារតែជំងឺទឹកនោមប្រៃក្តីឬវាគ្រោះកើតឡើងដោយសារពួកខ្លាញ់ក្តីវាសតតែធ្វើឲ្យកលៀនរបស់យើងអាចខូចបានបាទបាទអាចខូចបានបាទអញ្ចឹងនៅក្នុងហ្នឹងប្រសិនបើយើងដឹងអំពីហេតុដែលធ្វើឲ្យកលៀនយើងខូចបាននៅពេលណាដែលយើងដូរកលៀនហើយឧទាហរណ៍ថាយើងទុកឲ្យវាខូចហើយយើងដូរហើយអាហ្នឹងក៏យើងនៅអាចការពារបានដល់តទៅទៀតដែរអាចរក្សាបានរស់បានយូរអញ្ចឹងទៅប្រើកលៀនមួយនឹងបានយូរប្រសិនបើយើងដឹងអំពីបញ្ហាដែលនាំឲ្យខូចកលៀនបាទលោកគ្រូបាទលោកគ្រូត្រឡប់ថយក្រោយបន្តិចមិញនឹងចាប់អារម្មណ៍អានសាសរបស់លោកគ្រូលើកឡើងអំពីទឹកដាំពុះបាទបើសិនបើទឹកដាំពុះវាមានគ្រោះថ្នាក់សម្រាប់តម្រងនោមស្ថាបទួយហេតុពីអតីតកាលហ្នឹងឃើញថាប្រជាពលរដ្ឋយើងចាស់ចាស់ពីជំនាន់ដើមគាត់ញ៉ាំតែទឹកដាំពុះអស់លោកលោកសិស្សយល់តើគាត់យល់ថាអញ្ចេះទឹកពីមុននិងទឹកឥឡូវខុសគ្នាពីដើមមនុស្សប្រមាណភាគរយដែលប្រើប្រាស់ទឹកដងបាទហើយដងដែលពួកគាត់ជីកពីមុនហ្នឹងដងត្រឹមណាបាទលោកគ្រូអញ្ចឹងដងដែលពួកគាត់ជីកពីមុនហ្នឹងមិនស្មើនឹងគ្រឹះផ្ទះគេបុករាល់ថ្ងៃផងបាទមានន័យថា3 4ម៉ែត្រទេអាចរហូតដល់យើងអាចនិយាយថាយ៉ាងច្រើនផុតលូ10កង់5ម៉ែត្រចុះបាទបាទ
5 mét វាមិនមែនជាដងទេវាស្មើនឹងកូនស្រះលូមួយបើយើងអាចនិយាយទៅបាទអញ្ចឹងមកន័យថាយើងប្រើប្រាស់ដងនេះយើងមិនបានប្រើប្រាស់ទឹកក្រោមដីទេយើងប្រើប្រាស់ទឹកលើដីបាទដែលអាភិបរឹងរបស់ទឹកនឹងតិចតិចមែនតើអានឹងទី1ទី2ទឹកពីដើមវាមានសុវត្ថិភាពគេប្រើប្រាស់ទឹកស្រះលោកណាបាទអាយ៉ាងច្រើនបំផុតវាអាចវាជាប់តាក់ទងទៅនឹងថាទឹកនោមគោលិមុខគោលិមុខមនុស្សអើណាលិមុខជ្រូកអីប៉ុណ្ណឹងបាទណាបាទអញ្ចឹងបើសិនជាមេរោគដែលមាននៅក្នុងលិមុខដូចជាពពួកព្រូនតេញ៉ាដង្កូវអីហ្នឹងបាទអាហ្នឹងដល់ពេលដែលយើងដាំទឹកពុះក្នុងរយៈពេលក្នុងកម្រិត100អង្សាសេវាងាប់ប៉ុន្តែឥឡូវវាអត់មានព្រូននឹងទៀតទេបាទលោកវាអត់មានអាតេញ៉ានឹងទៀតទេបាទវាអត់មានអាតកៅនឹងទៀតទេបាទប៉ុន្តែវាមានគីមីអាតកៅនឹងសំបីតែតកៅក៏វាងាប់ដែរព្រោះគីមីខ្លាំងពេកបាទបាទតែឥឡូវនឹងថ្មីថ្មីនេះយើងឃើញថានៅកាជេះនឹងពុលខ្លាំងបំផុតបាទពុលទឹកអូដល់ប្រជាពលរដ្ឋពុលទឹកអូដោយសារអីដោយសារតែគេទៅបាញ់ថ្នាំហើយវាហូរចូលអូទៅហ្មងបាទមិនផឹកទឹកអូនឹងពុលបាទតែបើច្រោះចេញពីធុងខែនហើយពុលបាទវាអត់ពុលទេព្រោះវាដកយកអាសាធាតុគីមីនឹងចេញបាទតែឥឡូវនេះវាអត់បានច្រោះអញ្ចឹងអាហ្នឹងដែលជាគ្រោះថ្នាក់នៃការទឹកដាំពុះដែលមានបច្ចុប្បន្នបាទពីមុនដឹកទឹកដាំពុះមានសវត្ថិភាពសុខភាពហើយបាទតែបច្ចុប្បន្ននេះទឹកដាំពុះមានសវត្ថិភាពសុខភាពទេបាទអស់លោកលោកស្រីយល់តាដឹងខ្លួនឯងហ៎អ្នកនៅជនបទក្តីអ្នកនៅទីក្រុងក្តីស្គាល់ហើយថាយុគសម័យនេះគឺជាយុគសម័យនៃការប្រើប្រាស់សារធាតុគីមីពុលអញ្ចឹងសារធាតុគីមីពុលនោះវាមិនដែលទៅនៅលើមេឃទេបាទវានៅលើដីអញ្ចឹងកាលណាវានៅលើដីយើងញ៉ាំទឹកតាណាបាទហងថ្ងៃនេះសូម្បីតែទឹកយើងចេញពីរដ្ឋកោទឹកក៏ប្រើប្រាស់ទឹកទលេទឹកបង់ទឹកស្ទឹងដែរបាទអញ្ចឹងគេហៅថាទឹកលើដីយើងរាល់ថ្ងៃយើងប្រើប្រាស់ទឹកលើដីអញ្ចឹងអាទឹកលើដីអាសាធាតុគីមីក៏វានៅលើដីអាសាធាតុពុលក៏វានៅលើដីវាមិនទៅនៅក្រោមដីណាបាទបាទអញ្ចឹងកាលណាយើងយកទឹកនឹងយកមកប្រើយើងយកមកដាំពុះនេះវានៅអាសាធាតុពុលអាសាធាតុគីមីនោះវាអត់ងាប់ទេបាទសារធាតុពុលនិងសារធាតុគីមីវាគឺជា dead particle វាគឺជាពពួកសារធាតុដែលងាប់ហើយវាអត់បាញ់ងាប់ទៀតទេបាទបើចង់ឲ្យសារធាតុពុលសារធាតុគីមីនឹងអលាយប្រើប្រាស់សីតុណ្ហភាព6000អង្សាសេបាទហើយតែ6000អង្សាសេកុំថាកំសៀវកុំថាឆ្នាំងស្ពាន់ក៏ខ្ទេចអស់ដែរបាទអញ្ចឹងយកដាំទឹកចាំបាច់ទៅដាំវាធ្វើអីបាទអាកាយើងអ្នកកាន់សាសនាពុទ្ធបាទចាំទៅសម្លាប់គេទៅអីបាទដកយកវាចាញ់មកវាឡើងចូលហ៎បាទលោកប៉ុន្តែណៃនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់គឺតែងតែចង់បាននូវសុខភាពល្អការរស់នៅស្អាតដើម្បីឲ្យជីវិតមានផាសុកភាពសុខភាពល្អគឺជាកត្តាចម្បងដែលមនុស្សយើងម្នាក់ម្នាក់ត្រូវតែចាំបាច់គិតគូរមុនគេមុននឹងធ្វើការងារផ្សេងផ្សេងទៀតហើយសុខភាពល្អនេះគឺត្រូវផ្ដើមចេញពីចាការរស់នៅស្អាតបរិស្ថានជុំវិញខ្លួនយើងនឹងល្អក៏ដូចជាការទទួលទាននៅរបបអាហារដែលមានគុណប្រយោជន៍និងមានសុវត្ថិភាពពាក់ព័ន្ធទៅនឹងសុវត្ថិភាពចំណីអាហាររាល់ថ្ងៃនេះប្រជាជនខ្មែរយើងតែងតែមានការព្រួយបារម្ភយ៉ាងម៉េចបន្លែផ្លែឈើដែលទិញមកពីផ្សារក៏អាចដឹងថាបន្លែនឹងមានប្រភពមកពីណាឲ្យច្បាស់លាស់ហើយហើយតែងតែបារម្ភថាបន្លែផ្លែឈើនឹងសម្បូរទៅដោយសារធាតុគីមីដោយមើលឃើញពីហានិភ័យដែលប្រជាពលរដ្ឋយើងកំពុងតែព្រួយបារម្ភបែបនេះហើយអ្នកជំនាញផ្នែកគីមីចំណីអាហារក៏បានផលិតនៅទឹកលាងបន្លែមួយប្រភេទដែលមានឈ្មោះថាអាកាបយូអាកាបយូគឺជាទឹកលាងបន្លែមួយដែលត្រូវបានផលិតឡើងតាមបែបបច្ចេកវិទ្យានៃប្រទេសជប៉ុនហើយវាអាចជួយលាងសម្អាតនៅបាក់តេរីដែលតោងជាប់នៅផ្នែកខាងក្រៅនៃបន្លែនឹងដែលមានដូចជាពពួកពងព្រួនដែលបង្កឲ្យកើតជាជំងឺរាករូសចាជំងឺរលាកក្រពះជំងឺផ្សិតផ្សេងផ្សេងជាដើមនឹងហើយទឹកលាងបន្លែអាកាបយូនេះក៏ជួយលាងសម្អាតនៅសារធាតុគីមីដែលតោងជាប់នៅផ្នែកខាងក្រៅនៃបន្លែនឹងក៏ដូចជាជួយរក្សានៅវីតាមីននិងប្រូតេអ៊ីននិងរក្សានៅសោភ័ណភាពបន្លែឲ្យស្រស់ល្អដូចដើមផងដែរហើយនេះខ្ញុំក៏សូមបញ្ជាក់ដែរថាទឹកលាងបន្លែអាកាបយូនេះគឺត្រូវបានទទួលស្គាល់ដោយក្រសួងឧស្សាហកម្មនិងសិប្បកម្មព្រមទាំងបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មហើយក៏មានការទទួលអាជ្ញាប័ណ្ណពីវិទ្យាស្ថានស្តង់ដារកម្ពុជាផងដែរប្រតិកម្មបន្លែអាកាបយូដើម្បីសុខភាពម្ហូបអាហារ